សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា បាទលោកដានៀងកញ្ញាជាទីមេត្រីអាញាធររបបក្រុងភ្នំពេញបន្តចាប់ខ្លួនសកម្មជនគណៈបក្សសង្គ្រោះជាតិពីររូបទៀតនៅថ្ងៃទី30ខែធ្នូនេះក្នុងនោះក៏មានលោកកុងម៉ាស់ដែលទើបចេញពីពន្ធនាគារមន្ត្រីសិទ្ធិមនុស្សយល់ថាការចាប់ខ្លួនសកម្មជនគណៈបក្សសង្គ្រោះជាតិជាបន្តបន្ទាប់នេះគឺជារឿងនយោបាយបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសុនងរាយការណ៍ជុំវិញព័ត៌មាននេះ អញ្ញាធរចាប់ខ្លួនសកម្មជនគណៈបក្សសង្គ្រោះជាតិពីររូបគឺសមាជិកក្រុមការងារគណៈបក្សសង្គ្រោះជាតិខេត្តស្វាយរៀងលោកកុងម៉ាស់និងចៅសង្កាត់ព្រែកប្រេះស្ដាច់ខេត្តបាត់ដំបងលោកខណ្ឌប៊ុនផេងបញ្ជូនទៅតុលាការក្រុងភ្នំពេញក្រោមបទចោទដូចគ្នាគឺបទរួមគំនិតក្បត់ប្រពន្ធលោកកុងម៉ាស់គឺលោកស្រីកុលសាតឲ្យដឹងថាការចាប់ខ្លួននេះគឺជារឿងអយុត្តិធម៌បំផុត ព្រោះប្តីលោកស្រីមិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់របស់តុលាការនោះទេលោកស្រីចាត់ទុកការចាប់ខ្លួននេះថាជារឿងនយោបាយនិងស្នើឲ្យតុលាការដោះលែងប្តីលោកស្រីឲ្យមានសេរីភាពវិញនិងទម្លាក់ចោលនូវបទចោទប្រកាន់ទាំងនេះ ស្រីបើបងខាគេចាប់មូលហេតុអីទៅធម្មតាឧទាហរណ៍ថាបើសិនជាគាត់ធ្វើអ្វីខុសឬមានបញ្ហាគេមានដីកាណាបងគេមានដីកាគេប្រាប់មុនអញ្ចឹងណាឬគេបង្ហាញដីកាមកប៉ុន្តែនេះគាត់តែញ៉ាំកាហ្វេចាប់គេចាប់គាត់ដាក់ឡានយកទៅហ្មងហេងអញ្ចឹងខ្ញុំគាត់ដឹងថាមិនតែសកម្មជនគណៈបកប្រឆាំងលោកកុងម៉ាស់ទើបតែរួចផុតពីការឃុំឃាំងកាលពីខែសីហាកន្លងទៅនេះបន្ទាប់ពីតុលាការបានផ្ដន់ទោសលោកឲ្យជាប់ពន្ធនាគារចំនួ
ានគុណធាវីឲ្យដឹងថាគិតត្រឹមរសៀលថ្ងៃទី31ធ្នូលោកស្រីមិនទាន់ទទួលបានដំណឹងពីប្តីរបស់លោកស្រីថាអាជ្ញាធរបានបញ្ជូនខ្លួនឬឃុំខ្លួនប្តីលោកស្រីនៅទីណានោះទេលោកស្រីស្នើឲ្យអាជ្ញាធរផ្តល់ព័ត៌មានឲ្យក្រុមគ្រួសារពីករណីចាប់ខ្លួននេះនិងស្នើឲ្យអង្គការជាតិនិងអន្តរជាតិជួយតាមដានឃ្លាំមើលរឿងនេះលោកស្រីចាត់ទុកការចាប់ខ្លួននេះថាជារឿងនយោបាយដែរព្រោះប្តីលោកស្រីមិនបានប្រព្រឹត្តកំហុសឬធ្វើសកម្មភាពអ្វីខុសច្បាប់នោះទេមានតែរឿងនយោបាយហ្នឹងហើយព្រោះគាត់អត់ដែលមានដំណោះជាមួយអ្នកចិត្តខាងឬក៏មានស្អីណាទេអត់ដែលទេព្រោះរឿងហ្នឹងវាយុត្តិធម៌ចំពោះជាពលរដ្ឋឯហ្នឹងពួកអីនៅស្ងៀមស្ងៀមមកចាប់អញ្ចឹងអត់មានធ្វើអីផងហ្នឹងខ្ញុំចង់សុំឲ្យគេដោះលែងមកពួកអីគាត់អត់មានកំហុសអីទេហើយគាត់ឈឺផងហ្នឹងមុននឹងខ្ញុំមកហ្នឹងគាត់ចេះថាដូចស្រួលខ្លួនដែរប៉ុន្តែខ្ញុំថាអាងខ្ញុំមកតែ2-3ថ្ងៃទៅវិញហើយណាគាត់មានជំងឺខ្វះកាល់ស្យូមហើយនឹងខ្វះក្រពះឈាមហើយនឹងបែកស្រង់ឆ្លើយតបទៅនឹងរឿងនេះអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកំខឿនលើកឡើងថាអញ្ញាធរចាប់ខ្លួនសកម្មជននយោបាយបកប្រឆាំងទាំងពីររូបតាមដីការរបស់តុលាការតុលាការក្រុងភ្នំពេញបានចេញដីការបញ្ជូនលោកកុងម៉ាស់ទៅឃុំខ្លួននៅពន្ធនាគារព្រៃសរចំណែកលោកខាន់ប៊ុនផេងវិញអញ្ញាធរឲ្យដឹងថាកំពុងបញ្ជូនលោកទៅឯរាជធានីភ្នំពេញការចាប់ខ្លួនសកម្មជនជាបន្តបន្ទាប់នេះធ្វើឡើងនៅមុនថ្ងៃកំណត់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដាក់គម្រោងវិលត្រឡប់ចូលស្រុកវិញជាលើកទី2នៅថ្ងៃទី4ខែមករាខាងមុខដើម្បីចូលខ្លួនក្នុងសវនាការជំនុំជម្រះរឿងឧបឃាតនិងសំណុំរឿងដទៃទៀតនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាករណីចាប់ខ្លួនជាបន្តបន្ទាប់នេះគឺជារឿងនយោបាយដោយករណីចាប់ខ្លួនសកម្មជនគណបកប្រឆាំងអំឡុងពេលគម្រោងមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019យ៉ាងដូចនេះដែរលោកស្នើឲ្យអ្នកនយោបាយទាំងអស់គួរស្វែងរកដំណោះស្រាយដោយការចរចាគ្នាដើម្បីបញ្ចប់វិបត្តិនយោបាយហើយបញ្ឈប់ការធ្វើទុកបុកម្នេញសកម្មជនមូលដ្ឋានទៀតអតិជាតិអន្តរជាតិមួយចំនួនគេយល់ថារឿងទាំងអស់នេះវាពាក់ព័ន្ធនឹងស្ថានភាពនយោបាយឬក៏រឿងនយោបាយអញ្ចឹងការដែលមិនចង់ឲ្យមានបញ្ហាទាំងអស់នេះកើតឡើងទៀតខ្ញុំគិតថានយោបាយទាំងអស់ហ្នឹងគួរតែមានច្រកណាដែលអាចជជែកគ្នាចរចាគ្នាឡើងវិញដើម្បីធ្វើយ៉ាងម៉េចក៏ទៅពីឧត្តមប្រយោជន៍ជាតិឧត្តមប្រយោជន៍ពលរដ្ឋជាធំណាហើយធ្វើយ៉ាងម៉េចយើងបញ្ចប់ទៅក្នុងការយកប្រជាពលរដ្ឋធ្វើជាឧបករណ៍ផ្នែកនយោបាយជាបន្តទៅទៀតពីព្រោះជាឃើញថាអ្នកដែលរងគ្រោះគឺជាពលរដ្ឋហ្នឹងហើយក្នុងឆ្នាំ2020នេះអាជ្ញាធររបបក្រុងភ្នំពេញបានចាប់ខ្លួនសកម្មជននយោបាយសកម្មជនបរិស្ថានព្រះសង្ឃនិងក្រុមយុវជនប្រមាណជាង50នាក់ហើយដាក់ពន្ធនាគារដោយចោទប្រកាន់ពីបទញុះញង់រួមគំនិតក្បត់និងប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលជាដើម
ក្រុមសង្គមស៊ីវិលជាតិនិងអន្តរជាតិជាច្រើនស្ថាប័នរួមទាំងអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សផងបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់ដោយស្នើឲ្យអាជ្ញាធរដោះលែងអ្នកជាប់ឃុំទាំងនោះឲ្យមានសេរីភាពវិញស្ថាប័នទាំងនោះយល់ថាក្តីក្តាមប្រឆាំងនឹងពួកគេនេះធ្វើឡើងក្រោមហេតុផលនយោបាយមិនមែនជាការអនុវត្តច្បាប់ដោយត្រឹមត្រូវនោះឡើយចានាងខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធាន
ពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាត់តាកតូននឹងករណីចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងជាបន្តបន្ទាប់នឹងករណីតុលាការសម្រេចផ្ដន់ទារទោសមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនោះនៅពេលបន្តិចទីនេះយឺខ្ញុំនឹងមានបទសម្ភាសន៍បន្តជាមួយប្រជាជនបុត្របន្តិញស្ថាបនិកបណ្ដាញសង្គម បាទលោកនាងជាទីមេត្រីមុននឹងដល់បទសភាជាមួយនឹងប្រតិភូបុត្របន្តិចនេះថាតើប្រតិភូនមានប្រតិកម្មយ៉ាងណាបាទសូមលោកនាងរងចាំស្ដាប់ផ្ទាល់នៅពេលបន្តិចនេះបាទសូមអរគុណអាស៊ីសេរីបាទលោកនាងជាទីមេត្រីមុននឹងដល់បទសភាជាមួយនឹងប្រតិភូបុត្របន្តិចខ្ញុំបាទនឹងមានសម្ភាសជាមួយអ្នកស្រីកុលសាតខ្ញុំសូមរំលឹកបន្តិចលោកគុកម៉ាស់គឺទើបនឹងត្រូវបានតុលាការដោះលែងកាលពីថ្ងៃទី4សីហាឆ្នាំ2020ក្រោយពីលោកបានជាប់ពន្ធនាគ
បាទអ្នកស្រីយល់យ៉ាងម៉េចចំពោះស្ថានភាពចាប់ប្តីរបស់លោកស្រីសាជាថ្មីនៅពីព្រឹកកាលពីព្រឹកមិញនេះបាទចាសជំរាបសួរលោកពូចាសជំរាបសួរដល់បងប្អូនជនរួមជាតិលីតាអ៊ំពូមីងទាំងអស់ទូទាំងសកលលោកចាសចាសក្នុងនាមខ្ញុំជាភរិយារបស់លោកគុំម៉ាស់មានការស្រុកស្ដាយខ្លាំងណាស់ដែលនៅសុកទុកគាត់ទីញ៉ាំកាហ្វេព្រឹកមិញនៅម៉ោង8កន្លះព្រឹកមិញនេះនៅក្រោយផ្ទះនេះគឺខាងអាជ្ញាធរគាត់បានជិះពាក្យស៊ីវិលមកចាប់ខ្ញុំញាត់ចូលឡានទៅហើយបន្ទាប់មកគាត់ខ្ញុំបាត់ដំណឹងគាត់ទៅតែគាត់ទេមកតាក់ទងមកខ្ញុំវិញទើបខ្ញុំដឹងថាគាត់នៅតុលាការដំបូងណាលោកពូចាចាហើយពេលដែលខ្ញុំចាពេលដែលខ្ញុំខលទៅគាត់ហ្នឹងគឺបងគាត់អត់បានលើកទេខាងប៉ូលីសគាត់អ្នកលើកគាត់ថាខ្ញុំយកប្តីហែងទៅសួរនាំបន្តិចតែយកទៅខ្ញុំសួរយកគាត់ទៅណាគាត់ថាខ្ញុំយកទៅសាលាក្រុងនឹងខ្ញុំអត់ស្គាល់ដែរចាហើយបន្ទាប់មកតាមទៅបងគាត់មានទូរស័ព្ទតាក់ទងខ្ញុំថាឲ្យខ្ញុំទៅជួបគាត់ទៅយកឯកសារគាត់នៅសាលាដំបងពេលដែលខ្ញុំទៅជួបគាត់ហើយទៅគាត់ឲ្យឯកសាររបស់គាត់ជាកាតហើយនឹងនេរការរបស់គាត់តិចតួចចាស់លោកពូចាស់ចាស់អរគុណតាំងពីលោកគុកម៉ាស់បានរួចផុតពីពន្ធនាគារលើកទី1នោះក៏មិនអាចនៅសុខស្រួលដែរគឺអាសាឃើញលោកប្រាប់ទៅអ្នកសារព័ត៌មានស្ទើរគ្រប់បណ្ដាញទាំងអស់ថាលោកត្រូវបានជនស៊ីវិលឬក៏សមាជិកមួយចំនួនតាមដានសកម្មភាពលោកជានិច្ចដែលធ្វើឲ្យលោកនឹងមានក្តីព្រួយបារម្ភចំពោះសុវត្ថិភាពផ្ទាល់ខ្លួនតើនៅក្នុងអំឡុងពេលនេះអ្នកស្រីមានដឹងថាប្តីរបស់អ្នកស្រីនឹងប្រព្រឹត្តនៅបទល្មើសឬមួយក៏ធ្វើសកម្មភាពអីណាមួយដែលអាចឲ្យអាជ្ញាធរឬក៏តុលាការចាប់កំហុសឲ្យចាប់ទៅវិញនោះទេបាទចាខ្ញុំគិតមកទៅដោយសារតែគាត់ទើបតែចេញពីពន្ធនាគាររយៈពេលថាចូល4ខែចឹងថាលោកពូចាស់គាត់អត់បានចេញទៅក្រៅប្រទេសទេគាត់ដឹងពេលគេតាមគាត់ទីហោហាយគាត់ទៅណាក៏ដោយសំបីតែខ្ញុំទៅលេងប្រទេសម្ដាយខ្ញុំខែបុនទៀនក៏គេតាមនិយាយទៅគ្រប់ពេលគ្រប់វេលាដែលគាត់ទៅណាហើយអញ្ចឹងគាត់
tôi bị chân bị phun từ ngày kia chân quạt ăn miên để ca ấy tiền thời tam quan phía đền chân thầm đá quạt chia ở chia bờ rốt mà mẹ quạt chia bờ chia chôn khmai quạt chia bờ chia bờ rốt khmai quạt miên tết ri con ở với mối để tha vì mình xong rốn rư môi cò ở với để tha vì khó quạt ri con làm bởi thập ná lục tù chà quạt miên tết chà បាទចាសលោកគ្រូបាទអរគុណច្រើនឥឡូវនេះតើអ្នកស្រីមានសំណងពរយ៉ាងម៉េចទេចំពោះការចាប់ប្តីរបស់អ្នកស្រីជាថ្មីទៀតនេះបាទសូមឲ្យខ្លីបាទចាសបែបព័ន្ធនឹងសំណងពររបស់ខ្ញុំក្រុមតែខ្ញុំចង់ឲ្យសូមអង្ការជាតិនិងអង្ការសង្គមស៊ីវិលជួយ ជួយតាមដានរឿងនឹងធ្លាប់មើលរឿងរបស់គាត់ផងចាពីព្រោះគាត់ជាប្រជាជនម្នាក់ដែលថាគាត់ស្រឡាញ់ជាតិស្រឡាញ់ប្រទេសជាតិព្រោះគាត់មិនបានទៅធ្វើអ្វីដែលខុសច្បាប់ទេលោកពូដោយសារតែគាត់មានសិទ្ធិរិះគន់បញ្ចេញមតិដើម្បីស្ថាបនាតែប៉ុណ្ណោះគាត់មិនធ្វើអញ្ចឹងគឺអត់មានខុសទេព្រោះគាត់ មិនបានទៅកាប់បំផ្លាញព្រៃឈើឬក៏ជួញដូរគ្រឿងញៀនទេទៅពីខុសច្បាប់បើគាត់គ្រាន់តែទៅជួយឃ្លាំមើលអ្នកទោសដែលគេយកមកកាត់ទោសនៅតុលាការឬក៏គាត់ខុសអ្វីមួយដែលថាជាអសកម្មដែលថាមិនសមរម្យចាអញ្ចឹងគាត់អត់ខុសទេខ្ញុំគិត ថាគាត់អត់ខុសលោកពូចាអរគុណច្រើនយើងនឹងតាមដានស្ថានភាពនេះបន្តទៀតចំពោះការចាប់ខ្លួនលោកគុំម៉ាស់ជាលើកទី2នេះបាទឥឡូវខ្ញុំបាទសូមជម្រាបលាអ្នកសិលកលសាទៅប៉ុណ្ណេះសិនបាទចាជម្រាបលាលោកពូចាជម្រាបលាអរគុណចាលោកនេះកញ្ញាជាទីមកទេពាក់ព័ន្ធនឹងការចាប់ខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិទីដែរបាទក្នុងរយៈពេលប្រហែលថ្ងៃនេះគឺថាសមត្ថកិច្ចចាប់ខ្លួនមនុស្សជាបន្តបន្ទាប់ ហើយពេលខ្លះចាប់លែងចាប់លែងចាប់អ្នកខ្លះជាប់ឃុំអ្នកខ្លះក៏ដោះលែងឲ្យមានសេរីភាពត្រឡប់វិលទៅផ្ទះវិញដោយធ្វើកិច្ចសន្យាឲ្យឈប់តវ៉ាឲ្យឈប់និយាយស្ដីអីទាំងអស់បាទចំពោះក្រុមស្ត្រីតវ៉ាសូមឲ្យដោះលែងប្តីជារៀងរាល់ថ្ងៃសុកនោះវិញក៏ប៉ូលីសចាប់ខ្លួនដែរគឺលោកស្រីសុកពូលីម៉ាជាភរិយារបស់លោកខឹមភៀណាចៅសង្កាត់ផ្សារដីពោ3ដែលកំពុងជាប់ពន្ធនាគារព្រៃសរសមត្ថកិច្ចចាប់ខ្លួនអ
្បីដឹងច្បាស់ថាហេតុអ្វីបានជាគេចាប់ហើយត្រូវបានដោះលែងទៅវិញនោះខ្ញុំបាទសូមសម្ភាសជាមួយនឹងអ្នកស្រីសុកពូលីម៉ាតែម្ដងបាទជំរាបសួរអ្នកស្រីសុកពូលីម៉ាបាទចាចាជំរាបសួរលោកគ្រូចាចាជំរាបសួរលោកគ្រូជំរាបសួរបងប្អូនខ្មែរជនរួមជាតិទូទាំងពិភពលោកក្រៅប្រទេសក្នុងប្រទេសនៅអង្គការសហគមន៍ជាតិទាំងអស់ចាបាទសូមអនុញ្ញាតលោកស្រីរៀបរាប់ដោយសង្ខេបបានទេហេតុផលអ្វីខ្លះដែលទើបឲ្យសមត្ថកិច្ចចាប់ខ្លួនទៅហើយនោះហើយព្រមដោះលែងមកវិញនេះបាទចាពេលសមត្ថកិច្ចចាប់នាងខ្ញុំហ្នឹងគឺថាមានគម្រាមខ្ញុំមិនឲ្យខ្ញុំទៅតវ៉ាឡាយវីដេអូអីចឹងណាខូចសង្កត់ធ្នាប់គេចឹងគេគង់ធ្វើការលោកគ្រូចាហើយចាប់ហើយឃុំខ្ញុំរហូតដល់ម៉ោង3ទៅ4ដាក់លក្ខខណ្ឌខ្ញុំអត់ដឹងរឿងទេបងប៉ូលីសមួយនោះគាត់ទៅនួយស៊ីវិលគាត់មកថាចឹងមានអ្នកធានាអីចាខ្ញុំក៏ភ្ញាក់ខ្លួនណាអ្នកណាអ្នកធានាខ្ញុំបងស្គាល់គាត់ថាមានកូនអ្នកធានាកូនកូនស្រីពៅខ្ញុំគាត់អត់ដឹងរឿងគាត់ប្រឹកមេដៃណាលោកគ្រូចាប្រឹកមេដៃហើយហើយខ្ញុំក៏ប្រឹកមេដៃខ្ញុំអត់ដឹងរឿងគេនិយាយប្រាប់ដាក់លក្ខខណ្ឌថាខ្ញុំឲ្យខ្ញុំឡាយវីដេអូនិយាយសមាគមតទៀតចាបន្តថាធម្មតាទៅខ្ញុំឡាយវីដេអូអីចឹងខុសច្បាប់ធ្នាប់ហើយដាក់លក្ខខណ្ឌដែលខ្ញុំនៅឡាយវីដេអូនៅនិយាយទៀតគេនឹងចាក់កូនខ្ញុំធ្វើជាចំណាត់ខ្មាំងលោកគ្រូណាមួយខ្ញុំបារម្ភពីសមត្ថភាពកូនខ្ញុំទាំង3ហ្នឹងកូនស្រីខ្ញុំទាំង3ហ្នឹងលោកគ្រូជាពិសេសកូនបើខ្ញុំគាត់កំពុងរៀនស្រន់ចាប់លោកគ្រូចាហើយគេថតតញ្ញាបានកូនស្រីខ្ញុំគេថតរូបភាពខ្ញុំមួយកូនស្រីខ្ញុំណាមានអីកើតឡើងតិចគេនឹងចាក់កូនស្រីខ្ញុំណាលោកគ្រូចាបាទអ្នកស្រីសុកបូលីម៉ាតើលោកស្រីមានចុះហត្ថលេខាយល់ព្រមតាមការស្នើសុំឬមួយក៏សុំឲ្យធ្វើកិច្ចសន្យាឈប់តវ៉ាឈប់និយាយស្ដីអីតទៅទៀតតាមការចង្អុលបង្ហាញរបស់សមត្ថកិច្ចទាំងនោះទេបាទចា
ាខ្ញុំគាត់ថាប្រដ្ឋមេដៃធម្មតាមិនតែរឿងខ្ញុំស្ទោះវាធម្មតាដោះលែងប្តីខ្ញុំដោះលែងធម្មតាលោកគ្រូចាចាចាហើយខ្ញុំគ្រាន់តែខ្ញុំឡាយវីដេអូអីចឹងហេតុអីមិនឲ្យខ្ញុំឡាយអីចឹងគេថាខូចចំណាប់ធ្នាប់ចាតែគេឲ្យខ្ញុំវាថាមកតវ៉ាធម្មតាធម្មតាទៅកុំឲ្យលឺស៊ីណឹងអីចឹងណាបាទប៉ុន្តែខ្ញុំនៅបារម្ភពីសុខភាពកូនស្រីខ្ញុំទាំង3នាក់ហ្នឹងលោកគ្រូចាជាពិសេសកូនស្រីពៅខ្ញុំទៅរៀនរាល់ថ្ងៃលោកគ្រូពីវត្តសំកសាទៅក្រោយខាងព្រៃលៀបសាលានៅព្រៃលៀបលោកគ្រូចាអរគុណគិស្គាល់សាលាកូនខ្ញុំទៀតតោះចឹងខ្ញុំមានក្តីបារម្ភចំពោះសម្បត្តិភាពគាត់មែនតើលោកគ្រូចាបាទហេតុអីបានជាអ្នកស្រីមានក្តីបារម្ភចំពោះកូនស្រីនៅពេលដែលគាត់ចេញដំណើរពីផ្ទះទៅរៀននៅសាលានោះបាទចាខ្ញុំមានបារម្ភមែនតើដោយសារខ្លាចគេខលមកថាមកអយនេះមកអយនោះខ្លាចគេចាប់តាមនឹងលោកគ្រូគឺថាធ្វើឲ្យគ្រូឆ្នាក់សារាចោលឬកូនខ្ញុំឬមួយវាយដំឬកូនខ្ញុំហ្នឹងហើយខ្ញុំសូមឲ្យអង្គការសិទ្ធិមនុស្សអង្គការសហគមន៍ជាតិសហគមន៍ទូទាំងពិភពលោកជួយការពារកូនខ្ញុំចាក់បីផងធ្វើម៉េចកុំឲ្យគេវាយគំរាមធ្វើបាបចេតនាអីមួយលោកគ្រូចាបាទសូមអរគុណអ្នកស្រីសុកបូលីម៉ាដែលបានផ្ដល់បទសម្ភាសន៍ដល់អាស៊ីសេរីជុំវិញការដោះលែងនិងចាប់ខ្លួនលោកស្រីមកវិញនេះនឹងការកម្រៀងកំហែងផ្សេងផ្សេងទៀតបាទលោកស្រីនឹងតាមយើងខ្ញុំនឹងតាមដានសេចក្តីនេះបន្តទៀតហើយនៅពេលដែលមានកិច្ចការឯសំខាន់នោះយើងនឹងជួបសភារបស់លោកស្រីជាបន្តទៀតនៅពេលក្រោយបាទសូមជម្រាបលាពិតណាស់សិនបាទចាអរគុណជម្រាបលាលោកគ្រូចា